ទេរាយបងប្អូនកម្ពុជាតែឃើញនេះគឺមានតម្លៃរហូតដល់10000ដុល្លារកាឡាសហរដ្ឋអាមេរិកឯណោះជំរាបសួរបងប្អូនសារជាថ្មីចានឹងខ្ញុំមកធ្វើការអធិប្បាយនិងថតចេញពីរដ្ឋ Pennsylvania នៃប្រទេសអាមេរិកចាសសម្រាប់ថ្ងៃនេះផងដែរគឺនឹងខ្ញុំមានវីដេអូថ្មីទៀតហើយមកចែករំលែកជូនបងប្អូនទាំងអស់គ្នាពីទេសភាពនិងផ្ទះសំိုင်းនៅតាមចាសជនបទស្រុកស្រែនៅក្នុងប្រទេសអាមេរិកនៅក្នុងរដ្ឋ Pennsylvania ទាំងមូលផងដែរចាសសម្រាប់វីដេអូថ្ងៃនេះផ្ទាល់ផងដែរបងប្អូនចាសនឹងខ្ញុំមានថតចែករំ ដូចនេះណាបងប្អូនតើមានលក្ខណៈបែបណាហើយផ្ទះសំိုင်းផងដែរចា៎ហើយសម្រាប់ការរានញខ្ញុំឆ្លងកាត់នៅថ្ងៃនេះផ្ទាល់តែម្ដងឆ្នាំនេះផ្ទាល់ណាបងប្អូននៅតាមដងផ្លូវនីមួយៗគឺគេចា៎ដាំពោតបងប្អូនឃើញហើយគឺគេដាំពោតដឹកកតួយភ្នែកតែម្ដងគឺច្រើនច្រើនខ្លាំងមែនទែនសម្រាប់ឆ្នាំនេះផ្ទាល់ឲ្យតែដីមានចំការគឺគេដាំពោតតែម្ដងបងប្អូនហើយនេះហើយគឺជាដីចំការនៅក្នុងប្រទេសអាមេរិកបងប្អូនធំធំខ្លាំងមែនទែនហើយបងប្អូនឃើញផ្ទះនៅខាងក្រោយចា៎សូម្បីតែជា សាររំរេចឯណោះបងប្អូនផ្ទះអ្នកចំការគឺសុទ្ធតែជាផ្ទះអ្នកមានផ្ទះអ្នកស្រុកស្រាយនៅក្នុងប្រទេសអាមេរិកនេះសុទ្ធតែជាផ្ទះអ្នកមានទាំងអស់បងប្អូនចេះតែផ្ទះសុទ្ធតែផ្ទៃនេះខ្ញុំក៏សម្គាល់តែម្ដងណាបងប្អូនកសិករនៅក្នុងប្រទេសអាមេរិកនេះភាគច្រើនចាផ្ទះថ្លៃថ្លៃណាបងប្អូនណាស់អើយមិនបាច់មើលទេបងប្អូនចូលមើលតម្លៃគេវិញកប់ពពកចាសុទ្ធតែមួយលៀនកលាស់ពីរលៀនអីនោះបងប្អូនអ្នកខ្លះណា ចាស់គូថ្លៃហើយស្អាតណាបងប្អូនអើយចានេះខ្ញុំជីកកាត់សម្រាប់ថ្ងៃនេះផ្ទាល់តែម្ដងគឺថាផ្ទះតំបន់នេះថ្លៃហើយគឺស្អាតបងប្អូនឃើញហើយផ្ទះនៅតាមចំណតនៅក្នុងរដ្ឋ Pennsylvania នេះសតើតែថ្លៃបងប្អូនឃើញហ៎អានេះគ្រាន់តែថាវាមានដើមឈើបាំងពីមុខបន្តិចទេបងប្អូនប៉ុន្តែផ្ទះពីខាងក្រោយវិញធំធំហើយថ្លៃចាផ្ទះខាងក្រោយវិញនឹងតម្លៃចិត2លានដុល្លារនោះបងប្អូនចានេះខ្ញុំធ្វើការចា check មើលណាបងប្អូនស្អាតក្នុងភូមិនេះបងប្អូនឃើញហ៎គឺមានតា பே បងប្អូនថ្ងៃនេះយើងខ្ញុំមកឆ្លងកាត់គឺកលែងផ្សេងផ្សេងគ្នាទាំងអស់ចា៎ហើយផ្ទះដែលបងប្អូនឃើញក៏មិនដម្លៃដូចគ្នាទាំងអស់ដែរចា៎ផ្ទះគឺដម្លៃផ្សេងផ្សេងគ្នាទៅតាមដំបាននីមួយនីមួយផងដែរហើយបងប្អូនឃើញផ្ទះនៅខាងក្រោយហ្នឹងហីចា៎សតើជានិយាយរួមទៅផ្ទះម្ចាស់ចំការបងប្អូនគឺ គាត់សាំងសងដុល្លារដុល្លារតែម្ដងបងប្អូនឃើញហើយសឹងថានៅម្នាក់ឯងតែម្ដងណាដីគាត់ធំហើយផ្ទះគាត់នឹងក៏ថ្លៃដែរចាផ្ទះត្នាក់ចំការណ៎នេះគឺថ្លៃណាបងប្អូនចាឥឡូវនេះគឺនាងខ្ញុំកំពុងតែឆ្លងកាត់ជើងភ្នំឲ្យបងប្អូនកន្លែងជើងភ្នំនេះគឺគេមានចិញ្ចឹមសេះចិញ្ចឹមគោអីចឹងទៅបងប្អូនឃើញចំការគេធំធំណានេះបងប្អូនដល់ផ្ទះហើយនេះមួយលានដុល្លារកលាសារដ្ឋអាមេរិកបងប្អូនគឺនៅដាច់ដឡៃពីគេតែម្ដងហើយដីវិញធំអ ថាធំខ្លាំងមែនតែនតែម្ដងហើយបងប្អូននៅក្រៅចម្ការមើលចម្ការនៅជាប់នឹងតែម្ដងចម្ការធំធំហើយនៅតុលមុខហ្នឹងគឺអត់មានផ្ទះអីទេបងប្អូនផ្ទះគាត់ម្នាក់ឯងគាត់ប៉ុន្តែចាសាំងសងឡើងមកអែមតែម្ដងចានេះហើយសិដ្ឋីស្រុកស្រាយនៅក្នុងប្រទេសអាមេរិកបងប្អូនផ្ទះគេសាំងសងធំធំហើយបងប្អូនជាច្រើនចោតជាសំណួរថាតើមូលដ្ឋានអ្វីនៅក្នុងប្រទេសអាមេរិកភ្នាក់ងារច្រើនតែម្ដងផ្ទះអត់ធ្វើរបងចានេះខ្ញុំសូមជំរាបជូនបងប្អូនថានៅតំបន់នេះខ្ញុំខ្លួននៅផ្ទាល់តែ ជាមកមកឃើញនេះគឺគេសាងសង់តែបែបហ្នឹងឯងបងប្អូនចាបងប្អូនឃើញហើយនេះគឺជាផ្ទះជូនអបតស្រុកស្រែក៏ប៉ុន្តែតាមផ្ទះនីមួយៗបងប្អូនចាស់អត់មានធ្វើប្រព័ន្ធអីការពារអីទាំងអស់តែម្ដងចានិយាយរួមទៅបងប្អូនគេធ្វើការសាងសង់បែបនេះហ្នឹងគឺរយៈពេលរាប់រយឆ្នាំមកហើយតាំងពីនាងខ្ញុំដឹងផ្ទះដែលមានស្រាប់ហ្នឹងគឺគេអត់ធ្វើប្រព័ន្ធទេគេធ្វើតែបែបហ្នឹងឯងចាបងប្អូនឃើញហើយនៅចាស់តំបន់នាងខ្ញុំរស់នៅផ្ទាល់នេះគឺនាងខ្ញុំឆ្លងកាត់តើណាមកណា លានដុល្លារអាមេរិកណែបងប្អូនចាស់គឺស្អាតស្អាតខ្លាំងមែនតេនេះគឺជាផ្ទះម្ចាស់ចំការបងប្អូនឃើញហើយផ្ទះម្ចាស់ចំការគឺថាគាត់ព្យាយាមយ៉ាងណារកនៅដាច់ដライពេកឲ្យញ៉ៃពីថាដីធំហើយគឺស្អាតអែមតែម្ដងឥឡូវនេះនេះខ្ញុំកំពុងតែបន្តទៀតឲ្យបងប្អូនសម្រាប់ផ្ទះដែលបងប្អូនកំពុងតែឃើញនេះគឺដំឡៃផ្សេងដំឡៃឥតខ្ពស់ប្រហែលនេះបងប្អូនចាស់ដំឡៃគឺ85ម៉ឺនដុល្លារសហរដ្ឋអាមេរិកដំឡៃផ្ទះនៅក្នុងប្រទេសអាមេរិកចាស់ណាបងប្អូនចាប់ មិនមែនយើងយកលុយទាំងអស់ទាំងមូលដែលយើងមានចំនួនប្រមាណហ្នឹងយកទៅបង់ផ្ដាច់ទេបងប្អូននៅក្នុងប្រទេសអាមេរិកគឺគេអាចធ្វើបែបនេះទេគឺគេធ្វើការបង់ជាឆ្នាំបងប្អូនណាมันបង់ជាឆ្នាំឯងបងប្អូនចឹងនិយាយថាគេຕົករយៈពេលប្រមាណឆ្នាំឧទាហរណ៍ថាប្រទេសហ្នឹងគេកំណត់រយៈពេល15ឆ្នាំត្រូវតែបង់អណាច់ឬមួយក៏20ឆ្នាំមិនអីចឹងទៅយើងត្រូវតែបង់អណាច់អញ្ចឹងយើងត្រូវធ្វើការបង់រំលស់ចាស់ប្រចាំខែឧទាហរណ៍ថាមួយខែយើងត្រូវបង់ឲ្យគេចាស់1000ឬ2000ដុល្លារទៅតាម យល់ទៅទីផ្ទះទាំងអស់នោះទេបងប្អូនចាស់គឺគេធ្វើការបងរំលោះប្រចាំខែមួយខែគេបងតិចមួយខែគេបងតិចគេន្សំលុយនោះលើផ្ទះនឹងបងប្អូនចាស់អញ្ចឹងទៅដើម្បីជាផ្ទះតម្លៃប្រមាណកណ្ដាលគឺអាស្រ័យទៅលើការងារបងប្អូនទាំងអស់គ្នាដែលគាត់ធ្វើនៅក្នុងប្រទេសអាមេរិកចាស់នេះខ្ញុំសូមបញ្ជាក់បន្តិចណាបងប្អូនចាស់មិនធំថាបងថ្លៃផ្ទះទេបងប្អូនចាស់បងថ្លៃពុនដីដែលយើងនោះនៅទៀតអញ្ចឹងនិយាយរួម២៣តងឯណោះសម្រាប់បងប្អូនទាំងអស់គ្នាដែលមានផ្ទះនៅក្នុងប្រទេសអាមេរិកច ក្នុងប្រទេសអាមេរិកនេះខ្ញុំតែងតែចំណាំមើលតែម្ដងៗបងប្អូនអាលុយពុនដែលយើងបងជួនរត់ហ្នឹងគឺគេយកទៅធ្វើការឲ្យយើងច្រើនណាស់បងប្អូនគឺយកទៅកសាងសាងសង់អ្វីផ្សេងផ្សេងដូចជាកន្លែងសួនក្មេងលេងចាដូចជាផ្លូវខ្នល់ការសម្អាតផ្លូវខ្នល់អីនឹងជាដើមចាគឺគេយកទៅធ្វើការងារច្រើនខ្លាំងមែនទែនហើយមិនធំដល់ប៉ណ្ណហ្នឹងណាបងប្អូននៅជួយចាស់ជរាក្មេងកំព្រៀតចាស្ត្រីថ្មីម៉ាយអេផ្សេងផ្សេងរាល់កង្វះខាត់ជន់ក្រីក្រដែលក្រមែនទែនគឺថារត់គេជ នៅស្របច្បាប់ហើយនឹងការស្នើសុំអីនឹងទៅត្រឹមត្រូវគឺគេទទួលជួយជំនេចតែម្ដងចឹងហើយអាការបងប្អូនអីនឹងផ្សេងៗបងប្អូនគេយកទៅធ្វើការចរានធ្វើការចរានចរានខ្លាំងមែនតើសម្រាប់ដំណឹងនេះខ្ញុំរឺនៅផ្ទាល់សម្រាប់ផ្ទះនេះខ្ញុំឆ្លងកាត់នៅថ្ងៃនេះបងប្អូនចាស់មានម៉ូតចរានខ្លាំងមែនតើខកខខគ្នាហើយតម្លៃនឹងក៏ខកគ្នាដែរឥឡូវនេះខ្ញុំបន្តដំណើទៅមុខទៀតហើយបន្តទៅជម្រាបជូនបងប្អូនអោកគ្នាតេកតងទៅនឹងផ្ទះដែលចាស់មានតែមួយជាន់ណាណាបងប្អូនតម្លៃ55ម៉ឺនឡើងទៅចាស់ နောက်នឹងទៅហើយគឺជាផ្ទះមួយជាន់បងប្អូនចាសម្រាប់ផ្ទះនេះបងប្អូនចាគឺមានតែមួយជាន់ទេគឺអត់មានចម្ដៅមានអីទេបងប្អូនចាតម្លៃ55,000ដុល្លារចាសឹងអាម្ដុំនេះផ្ទាល់តែម្ដងបងប្អូនឃើញពីទំហំដីនិងទំហំផ្ទះហើយហើយការសាងសង់របស់គេនឹងគឺអត់ខុសគ្នាទេតែនៅម្ដុំណាគឺគេធ្វើសម្ដែងសរៀងគ្នានឹងឯងបងប្អូនហើយបងប្អូនឃើញហើយនឹងខ្ញុំឆ្លងកាត់ម្ដងម្ដងគេដើមដើមឈើនៅតាមដងផ្លូវនឹងគឺថាអត់ណាយខានតែម្ដងចានិយាយពីស្មៅ បោស្មៅមិនកន្លែងណាក៏ឃើញគេដាំស្មៅកន្លែងណាក៏ឃើញគេដាំស្មៅចាស់សម្រាប់ចំណុចនេះគឺត្រឹមត្រូវណាស់បងប្អូនឲ្យតែមានដីគឺគេធ្វើការដាំស្មៅតែម្ដងគេអត់អស់ដែរដុំលងហ៎បងប្អូនសម្ប័យតែនេះខ្ញុំឆ្លងកាត់នៅតាមព្រៃនេះណាបងប្អូនស្មៅដែលគេដាំដុះនៅនឹងណាចាស់គេធ្វើការកាត់ជាប្រចាំតែម្ដងគឺគេថារដ្ឋាភិបាលធ្វើមិនទេឲ្យបរិស្ថាននៅជុំវិញនឹងគឺមានភាពស្រស់ស្អាតស្រស់ស្រាយបងប្អូនដោយសារតែការដាំស្មៅនឹងគឺជួយកាត់ប ហើយហុយតែម្ដងបងប្អូនគេធ្វើការបោសសម្អាតចាស់ឡានធំធំគេបោសសម្អាតជាប្រចាំខែចាស់ជាប្រចាំអាទិត្យតែម្ដងបោសតាំងសម្រាប់បោសតាំងដីសំបីតែនៅផ្លូវចុះរបស់ស្រុកស្រែក៏គេអត់ឲ្យហុយដែរបងប្អូនហើយប្រសាមានផ្លូវខណោលឡៃណាខូចគេធ្វើការជួសជុលតែ24ម៉ោងទេហើយនៅតំបន់នេះខ្ញុំរູ້នៅនេះគឺឃើញគេធ្វើការត он ចិត្តតែម្ដងហើយសម្រាប់ស្មៅដែលដុះនៅតាមដងផ្លូវហ្នឹងណាបងប្អូនមុននឹងបងប្អូនឃើញស្អាតដែរគឺគេថែតមខ្លាំង ការដែលថែតមនឹងគឺគេកាត់ត្រឹមត្រូវណាកាត់ទៀងទាត់ណាបងប្អូនឃើញបងប្អូនឃើញស្អាតស្មៅស្អាតអញ្ចឹងគេសតតែធ្វើការកាត់ចាស់កាត់ជាប្រចាំតែម្ដងរាល់អាទិត្យបងប្អូនចាស់សម្រាប់ស្មៅកន្លែងខ្លះបងប្អូនចាស់มันមិនមែនដោះឯងទេតลอดតែយើងដាំទៅវាដោះបងប្អូនហើយភ ieck ច្រើននៅតំបន់នៃខ្ញុំរស់នៅនេះគឺគេដាំស្មៅតែម្ដងហើយបងប្អូនយើងភ ieck ច្រើនដែលគាត់ចោតជាសំណួរថាអូនៅអាមេរិកគេដាំស្មៅស្អាតស្អាតទេចាស់បងប្អូនគេធ្វើការថែតមដាក់ថ សម្រាប់បងប្អូនដែលគាត់តាមដានវីដេអូរបស់នាងខ្ញុំពីមុនពីមុនមកនាងខ្ញុំធ្លាប់ជម្រាបជូនបងប្អូនហើយបើនៅផ្ទះញុំផ្ទាល់តែម្ដងណាបងប្អូនចាស់តាហ៊ានតស្មៅខូចស្មៅអីនឹងគឺថាមានការផាកប្នៃបងប្អូនចាស់គេផាកប្នៃជាប្រាក់នឹងគឺថាធ្ងន់ធ្ងរតែម្ដងអញ្ចឹងហើយបងប្អូនឃើញហីសំបីតផ្លូវចំការនេះបងប្អូនផ្លូវចំការស្អុកស្អាតស្មៅនឹងត្រូវបានគេមើលថែតទាំបានល្អខ្លាំងមែនទែនបងប្អូនឃើញហីលឹងស្មៅស្មៅ ស្រែនៅក្នុងប្រទេសអាមេរិកតំបន់នេះខ្ញុំរុណងនេះគឺថាស្រោះស្រាយហូសពេកហ្នឹងបងប្អូនស្អាតខ្លាំងមែនតើណាចាស់ក៏ប៉ុន្តែទោះតែម្យ៉ាងហ្នឹងបងប្អូននៅក្នុងប្រទេសអាមេរិកគឺយើងអត់អាចធ្វើការចតបាននៅតាមដងផ្លូវបែបនេះបានទេបងប្អូនដូចបងប្អូនឃើញផ្លូវនៅនេះខ្ញុំកំពុងតែធ្វើដំណើនេះចាស់គឺយើងអត់អាចបើកសុកសុកហើយយើងចុះចតយើងឈប់ឡានយើងចុះថតទៅតាមចម្ការនីមួយៗបានទេបងប្អូនចាស់សម្រាប់ដីនីមួយៗនៅក្នុងតំបន់នេះខ្ញុំកំពុងតែបើកបលនេះឲ្យបើចតនៅ ហត់តអត់បានតែម្ដងពួកអីហ្នឹងហាអត់ត្រូវទេពួកយើងបំពេញចាស់ទៅលើដីរបស់គេតើថាមានការអីធំដុំឬមួយក៏អសនអីហាបងប្អូនទិពយើងអាចធ្វើការចតបានហើយបើថាយើងធម្មតាធម្មតាតិចទៅថាចតលេងអីមុខផ្ទះគេមុខដីគេនៅកណ្ដាផ្លូវខ្នល់អីណាបងប្អូនចាសម្រាប់តំបន់នៃនេះខ្ញុំរູ້នៅផ្ទាល់នេះហាចាស្រុកស្រែចំណបត្តិមិនក៏បន្តែគេមានច្បាប់គេច្បាស់លោះហាយើងហ៊ានតែចតឡានប៉ះទៅលើដីគេណាបងប្អូនគឺអត់បានតែម្ដងគេថាយើងបំពេញហើយបំពេញលើដ ចតឡានអីញេញៃអីតាមតចិត្តអញ្ចឹងទេដូចនេះហើយគឺនឹងខ្ញុំអាចថតចាររំលែកជូនបងប្អូនទាំងអស់គ្នាបានតែនៅលើឡានចាស់ការធ្វើដំណើរនឹងអី